ប៉ុន្មានថ្ងៃមកនេះអ្នកទាំងអស់គ្នាប្រកបជាបាននឹងបានឃើញនៅរូបរបបតោកំណាចអធិរាជបារីស្លឹកសង្កែតើគាត់ជានរណាក្នុងវីដេអូនេះខ្ញុំនឹងនាំអ្នកទាំងអស់គ្នាមកដឹងទ្រុសទ្រូពីគាត់បូរមមុខមមអង្អាចឈោបៀមពុយបារីដែលកំពុងផ្ទុះការចាប់អារម្មណ៍គឺជាឯកឧត្តមសសវណ្ណរហ័សនាមតោកំណាចអធិរាជបារីស្លឹកសង្កែ នៅថ្ងៃទី27ខែមិថុនាឆ្នាំ2025ឯកឧត្តមអ៊ុំរាត្រីអភិបាលខេត្តបន្ទាយមានជ័យបានអមដំណើរឯកឧត្តមកែគឹមយ៉ានឧត្តមប្រឹក្សាផ្ទាល់ព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខកងកម្លាំងវីរៈការពីព្រំដែនគោក891ក្នុងក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យតាមរយៈរូបភាពនៃការអញ្ជើញជួបសំណេះសំណាលសួរសុខទុក្ខនេះមហាជននៃប្រាយប្រាស់បណ្ដាញសង្គម បាននាំគ្នាផ្ទុះការចាប់អារម្មណ៍និងចែករំលែកបន្តគ្នាប្រងព្រាតទៅលើរូបភាពមួយសន្លឹកបង្ហាញពីកងទ័ពកម្ពុជាមួយរូបមានទឹកមុខមុតមមឃ្លាវខ្លាដៃកាន់អាវុធ RPK 47យ៉ាងស្វាហាប់ឈរបៀមពុយបារីថ្នាំខ្លាំងប្រកបដោយភាពអង់អាចគួរឲ្យគោរពបំផុតដែលលោកត្រូវបានគេស្គាល់ថាជាឯកឧត្តមសសុវណ្ណឯកឧត្តមសសុវណ្ណមានរហ័សនាមថាតោកំណាចអធិរាជបារីស្លឹកសង្កែជាទីប្រឹក្សាផ្ទាល់សម្ដេចព្រះអភិសុរៈ សុគន្ធាមហាសង្ឃរាជាធិបតីកិត្តិឧត្តេបណ្ឌិតបូគ្រីឯកឧត្តមធ្លាប់បួសរៀនបានជ្រៅជ្រះតាំងពីកុមារភាពរហូតដល់ពេញវ័យក៏ចូលបម្រើការងារជាប៉ូលីសព្រំដែនទឹកមុខឯកឧត្តមមិនត្រឹមតែមានអំណាចនោះទេក៏ខ្លាំងទាំងយុទ្ធសាស្ត្រប្រយុទ្ធនិងមន្តអាគមផងដែរ។